តែបានដូចជូបាយអូយយ៉ាមិនមកអត់ទីបាយមកគួយលឺប៉ុណ្ណឹងមករកបាយដូចទីរ៉ែញ៉ាតើកូនចាស់យកទៅបាយសិនមកអត់ទេនឹងឡានឡានមិនកូនមកខ្ញុំទៅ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 Thank you.
កវិញមកដាំមកដាំយ៉ាងវាពេញផ្លូវបាក់លឿនបាក់លឿនខ្ញុំមកឆ្វេងញ៉ោឆ្វេងមើលមិនឃើញណាព្រមអំពិលហ្នឹងលឹងចង់សក់អស់នោះវ៉ាយអេស្ដីអេអានោះໄຟគឺចាប់ប្រាំងហើយអត់ជូតចឹងឲ្យគ្នានឹងមើលពេលតើមកដល់ចេញកម្លាំងចឹងខ្លះចុះថែរបស់ណានេះបងទៅតាមមុតទេអុកតែយកជីងហ្នឹងមើលមាត់អត់ទៅណាញ៉ាំមិនមកណាយាយអញយុទ្ធក៏បានហើយអឺអូមចាំត្រូវយើងជ្រួតទៅ